យើងងាកមកវិវត្តថ្មីថ្មីពាក់ព័ន្ធជាមួយនឹងជំងឺ COVID-19 ឥឡូវនេះគឺចាប់ផ្ដើមឆ្លងឡើងវិញជាបណ្ដាបណ្ដាលោកបណ្ឡេដែលយើងមើលឃើញមួយថ្ងៃជាង10ករណីប៉ុន្តែភាគច្រើនជាករណីស្រាលស្រាលអ្វីត្បិតតែមានករណីឆ្លងប៉ុន្តែកម្ពុជាបានចាក់វ៉ាក់សាំងរួចរាល់មិនមានករណីបាត់បង់ជីវិតតទៅទៀតទេបើតាមរបាយការណ៍របស់ក្រសួងសុខាភិបាលកាលពីម្សិលមិញគឺរកឃើញករណីឆ្លង COVID-19 ចំនួន12ករណីបន្ថែមទៀតហើយក្នុងនោះមានករណីនាំចូលមួយករណីករណីទាំងអស់នោះគឺសុទ្ធតែជាប្រភេទអូមីក្រុងទាំងអស់បាទគិតមកដល់ពេលនេះចំនួនករណីឆ្លងនៅទូទាំងប្រទេសសរុបចំនួន 138,188 អ្នកហើយករណីជាសះស្បើយនឹងគឺមាន 135,044 អ្នកបាទមានថ្មី9អ្នកហើយអ្វីដែលគួរកត់សម្គាល់យើងឃើញថាករណីបាត់បង់ជីវិតគឺនៅថេដដែលគឺ3056អ្នកបាទ3000ករណីនឹងគឺយើងចាំកាលពីឆ្នាំ2021នឹងគឺច្រើនមែនទែនពេលនោះហើយដែលកម្ពុជារងគ្រោះខ្លាំងពីវិបត្តិជំងឺ COVID-19 ប៉ុន្តែដោយសារតែវ៉ាក់សាំងមកដល់ពេលនេះគឺប្រជាពលរដ្ឋរបស់កម្ពុជារស់នៅយ៉ាងរីករាយដំណើរការសេដ្ឋកិច្ចរស់ឡើងវិញដំណើរការនៃការប្រកបអាជីវកម្មក៏ដំណើរការទៅដោយរលូនដោយសារតែមានវ៉ាក់សាំងដែលជាកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលដែរយ៉ាងហោចណាស់ប្រជាពលរដ្ឋមកដល់ពេលនេះក៏បាន3ដុសទៅ4ដុសដែរបាទសម្រាប់លោកម្លេងក៏5ទៅ6ដុសដែរបាទ5ហើយ5ដុសបាទនេះគឺជារឿងមួយដែលល្អដើម្បីបង្កើននៅប្រព័ន្ធភាពស្មទប់ទល់ទៅនឹងជំងឺ COVID-19 បាទ